ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយមុខគឺចំហុយត្រីទឹកត្រីផ្អែមចាគ្រឿងផ្សំនៃចំហុយត្រីទឹកត្រីផ្អែមមានដូចជាចាត្រីដើមស្ក្រៃម្ទេសស្លឹកក្រូចសើចក្រូចឆ្មារំដេងចានំបញ្ចុកអំបិលទឹកត្រីប៊ីចេងខ្ទឹមសខ្ទឹមក្រហមស្ករសម្សៅស៊ុបស្ករត្នោតនិងសណ្តែកដីចាខាងផ្នែកបន្លែនេះបងប្អូនណាចាមានសាឡាក់សណ្តែកបណ្ដុះត្រសក់ជីគ្រប់មុខណាបងប្អូនអញ្ចឹងយើងទៅចាប់ផ្ដើមពីវិធីធ្វើទាំងអស់គ្នាមុនដំបូងនេះនាងខ្ញុំសូមផ្សំគ្រឿងជាមួយត្រីបន្តិចទេបងប្អូនចាយើងដាក់គ្រឿងយើងជាមួយត្រីបន្តិចទៅដើម្បីត្រីយើងមានជាតិទេបងប្អូនចាមុននឹងយើងយកទៅចំហុយទេបងប្អូនចាចំពោះដើមចង្រៃនេះបងប្អូនយើងហាន់វាឆិតចេះមកយើងដាក់ទៅក្នុងត្រីរបស់យើងបងប្អូនត្រីយើងហាន់ប្រទះស្ដើងចឹងទៅដាក់ទៅជាមួយត្រីចំពោះស្លឹកក្រូចសើចនេះបងប្អូនយើងបាញ់យកទំនងចេញណាចាបាញ់យកទំនងចេញមករួចហើយនេះខ្ញុំសូមផ្សំគ្រឿងណាបងប្អូនចានេះគឺជាម្សៅស៊ុបបងប្អូនម្សៅស៊ុបនេះខ្ញុំប្រើមួយស្លាបព្រាកាហ្វេចាស្ករសនេះខ្ញុំប្រើកន្លះស្លាបព្រាបាយចាប៊ីចេងនេះខ្ញុំប្រើកន្លះស្លាបព្រាកាហ្វេចាទឹកត្រីនេះនាងខ្ញុំប្រើកន្លះស្លាបព្រាបាយបងប្អូនចាអញ្ចឹងយើងទៅច្របល់វាឲ្យសព្វនេះបងប្អូនចំពោះត្រីរបស់យើងត្រូវធ្វើអញ្ចឹងបងប្អូននេះចាចំពោះត្រីពេលយើងពេលយើងផ្អាប់គ្រឿងហ្នឹងយើងចាវះអញ្ចឹងមកដើម្បីគ្រឿងយើងចូលក្នុងសាច់ត្រីបងប្អូននេះអញ្ចឹងបងប្អូនណាចាយើងបន្លាក់គ្រឿងជាមួយត្រីយើងនឹងមកចាយើងធ្វើអញ្ចឹងទៅដើម្បីឲ្យត្រីយើងមានជាតិណាបងប្អូនចាបើចូលអញ្ចឹងមកឲ្យគ្រឿងយើងរលាយសព្វចូលទៅក្នុងត្រីទៅចាប៉ុន្តែយើងទុកវា10នាទីបងប្អូនទុកដើម្បីឲ្យត្រីយើងចូលជាតិជាមួយគ្រឿងបងប្អូនទើបយើងយកទៅចំហុយចាបងប្អូនត្រីដែលយើងបានផ្អាប់ទុក10នាទីមិញឥឡូវអញ្ចឹងយើងរៀបចំចំហុយបងប្អូនណាចាឥឡូវមុនដំបូងហ្នឹងនាងខ្ញុំសូមរៀបរំដេងបងប្អូននេះគឺជារំដេងបងប្អូនចាយើងរៀបដាក់បាតចានអញ្ចឹងមកដើម្បីដាក់ត្រីយើងយកទៅចំហុយចាដំហើយយើងញាត់ចូលក្នុងពោះត្រីរបស់យើងបងប្អូនចានេះបងប្អូននេះចាញាត់ចូលក្នុងពោះត្រីរបស់យើងមកដើម្បីកាត់ជាឆ្អាបបងប្អូនណាចាចំពោះសក្តិដែលយើងហាន់ហ្នឹងក៏យើងអត់ចោលទេបងប្អូនចំពោះសក្តិដែលយើងបានកាត់ស្លាក់ជាមួយត្រីមិញហ្នឹងផ្អាប់ជាមួយត្រីមិញហ្នឹងក៏យើងអត់ចោលទេយើងយករៀបដាក់បាតចានណាបងប្អូនចានេះបងប្អូននេះចាបន្ទាប់មកយើងរៀបត្រីយើងដាក់ចានណាចាប៉ុណ្ណឹងមកហើយយើងយកត្រីយើងទៅចំហុយបងប្អូនចាតើទាំងយើងទៅចំហុយត្រីចាបងប្អូនឥឡូវយើងរៀបចំចំហុយត្រីរបស់យើងណាបងប្អូនចំពោះទឹកយើងដាក់តែបន្តិចមកបានហើយបងប្អូនចាហើយនៅកណ្ដាលឆ្នាំងទៅយើងដាក់កូនចានចឹងមួយមកបងប្អូនណាចាដើម្បីដាក់ត្រីរបស់យើងចំហុយចានេះបងប្អូនណា
ចានេះបងប្អូនចាចំពោះត្រីដែលយើងចំហុយនេះយើងប្រើរយៈពេលពី20ទៅ30នាទីបងប្អូនចាបងប្អូនឥឡូវត្រីយើងបានដាក់ចំហុយហើយអញ្ចឹងកុំឲ្យខាតពេលនាងខ្ញុំសូមទៅដាំទឹកធ្វើទឹកត្រីបងប្អូនទឹកត្រីផ្អែមណាតោះអញ្ចឹងយើងទៅចាប់ផ្ដើមធ្វើទឹកត្រីទាំងអស់គ្នាបងប្អូនណាចាប់ផ្ដើមដាំទឹកទាំងអស់គ្នាបងប្អូនចាបងប្អូនឥឡូវទឹកយើងពុះហើយអញ្ចឹងនាងខ្ញុំសូមសំគ្រឿងដើម្បីដាក់ទៅរងាស់ជាមួយទឹកយើងហ្នឹងណាបងប្អូនណាចានេះគឺជាស្ករត្នោតណាបងប្អូនចានេះគឺជាស្ករត្នោតណាបងប្អូនយើងត្រូវដាក់ដាំវាឲ្យពុះណាបងប្អូនឥឡូវយើងចាប់ផ្ដើមសំគ្រឿងណាបងប្អូនមិញហ្នឹងនាងខ្ញុំដាក់ស្ករត្នោតឥឡូវនេះខ្ញុំសូមដាក់អំបិល1ស្លាបព្រាកាហ្វេទឹកត្រីទឹកត្រី1ស្លាបព្រាបាយប៊ីចេង1ស្លាបព្រាកាហ្វេនេះគឺជាម្សៅស៊ុបបងប្អូនម្សៅស៊ុបនេះខ្ញុំប្រើ1ស្លាបព្រាកាហ្វេបងប្អូនឥឡូវទឹកយើងដែលយើងបានបង់គ្រឿងមិញបានពុះបងប្អូនណាយើងរងាស់វាចូលជាតិពីសិនបងប្អូនណាបងប្អូនឥឡូវទឹកដែលយើងបង់គ្រឿងហ្នឹងវាបានពុះហើយអញ្ចឹងនាងខ្ញុំសូមបិទភ្លើងណាបងប្អូនដើម្បីទៅចិញ្ច្រាំនឹងខ្ទឹមបងប្អូនឥឡូវទឹកដែលយើងបានដាំយើងដាក់គ្រឿងហ្នឹងឥឡូវបានត្រជាក់ហើយអញ្ចឹងនាងខ្ញុំសូមចិញ្ច្រាំខ្ទឹមដើម្បីដាក់ចូលបងប្អូនណាចំពោះខ្ទឹមសនេះយើងត្រូវចិញ្ច្រាំឲ្យល្អិតបងប្អូនដើម្បីដាក់ចូលទៅក្នុងទឹកត្រីរបស់យើងនេះគឺជាខ្ទឹមសដែលយើងបានច្រាំមកនេះយើងដាក់ចូលក្នុងទឹកត្រីរបស់យើងទៅចំណែកខ្ទឹមក្រហមនេះបងប្អូនបងប្អូននេះគឺជាខ្ទឹមក្រហមបងប្អូនខ្ទឹមក្រហមយើងត្រូវហាន់ស្ដើងអញ្ចឹងបងប្អូនរួចហើយយើងដាក់ចូលក្នុងទឹកត្រីរបស់យើងដែរនេះគឺជាក្រូចឆ្មាបងប្អូនក្រូចឆ្មាយើងត្រូវច្បាស់ចូលទៅក្នុងនឹងដែរបងប្អូនណាបងប្អូនណាយើងច្បាស់ចូលចឹងមករួចហើយយើងកូរឲ្យវាចូលច្របល់ចូលគ្នាឲ្យចូលជាតិគ្នាបងប្អូនរួចហើយយើងភ្លក់មកចំពោះទឹកត្រីផ្អែមនេះយើងត្រូវការរសជាតិវាជូរផ្អែមប្រៃបងប្អូនណាអញ្ចឹងខ្ញុំសូមភ្លក់បន្តិចចំពោះនាងខ្ញុំប៉ុណ្ណឹងល្មមហើយបងប្អូនណាឥឡូវយើងទៅចាប់ផ្ដើមនេះនាងខ្ញុំសូមហាន់ម្ទេសបងប្អូននេះម្ទេសបងប្អូនណានេះគឺជាម្ទេសបងប្អូនណាបន្ទាប់ពីយើងដាំម្ទេសអញ្ចឹងរួចហើយនេះសណ្តែកដីបងប្អូនយើងត្រូវការយកសណ្តែកដីយើងទៅបុកអញ្ចឹងនេះខ្ញុំសូមបុកសណ្តែកដីឥឡូវនេះខ្ញុំសូមបុកសណ្តែកដីបងប្អូនណាសណ្តែកដីនេះគឺសណ្តែកដីលីងឆ្អិនហើយបងប្អូនណាបងប្អូននេះសណ្តែកដីយើងបុកបានមកហើយអញ្ចឹងយើងដាក់ចូលក្នុងទឹកត្រីរបស់យើងបងប្អូន
បងប្អូនចូលចិត្តច្រើនដាក់ច្រើនណាបងប្អូនណាចានេះបងប្អូនណាចាចំពោះនេះខ្ញុំប៉ុណ្ណឹងបានហើយបងប្អូនណាចាបងប្អូនឥឡូវត្រីយើងបានចំហុយឆ្អិនហើយនៅយើងទៅមើលបងប្អូនបងប្អូនចានេះបងប្អូនណាឆ្អិនល្អបងប្អូនណាចាអញ្ចឹងនាងខ្ញុំសូមរៀបត្រីជាមួយបន្លែបងប្អូនណាចា